យើងខ្ញុំទៅពីអ្នកសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនពូមីងមានពុកម៉ែបងប្អូនជាទីមេត្រីវមជួបគ្នាម្ដងទៀតហើយតាមពេលវេលាដែលបានសន្យានៅក្នុងកម្មវិធីសំណើចរាត្រីដែលកម្មវិធីរបស់យើងតែងតែមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង6ដល់ម៉ោង7ជប់ផងដែរបាទ។ ចានេះគឺជាសប្តាហ៍ទី2នៃរឿងមីយើងហើយដែលនៅក្នុងសប្តាហ៍មុនយើងបានទស្សនាហើយបញ្ចប់នៅត្រឹមវគ្គមាណពជាមួយនឹងប្រពន្ធរបស់គាត់ចា ដែលគាត់ថ្មីដែលបានដូរប្រពន្ធថ្មីហើយគាត់មានជីវភាពកាន់តែប្រសើរឡើងអញ្ចឹងវគ្គនេះប្រហែលនៅក្នុងសប្តាហ៍នេះប្រហែលជាដល់វគ្គរបស់នាយសំពៅវិញម្ដងចាអរគុណមុននឹងជួបសាច់រឿងថ្មីនៅក្នុងសប្តាហ៍នេះថាតើសាច់រឿងជាបន្តជជជាបន្តនឹងមានអត្ថន័យយ៉ាងណាខ្ញុំក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីនោះគឺប្រាសាប្រាសាមានផ្ដល់សេវាប្រាក់កម្ចីសន្សំផ្ទេរប្រាក់និងសេវាហិរញ្ញវត្ថុផ្សេងទៀតជាពិសេសជាមួយសេវាសន្សំលោកអ្នកទទួលបានការប្រាក់ខ្ពស់រហូតដល់ 9.75% ព្រមទាំងមានភាពងាយស្រួលជាមួយសាខាទូទាំង24ខេត្តរាជធានីនិង ATM ជាច្រើនកន្លែងសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទង023 999 911ឬ www.prasak.com.kh ប្រាសាក់រីកចម្រើនជាមួយគ្នាចានៅពេលនេះកុំឲ្យខាតពេលវេលាយូរសូមលោកអ្នកទាំងអស់គ្នារីករាយទស្សនាដូចតទៅអូយយំពេកមើលកៃយំណាហើយនោមជុះនោមជុះមិនដឹងជាស្អីទេកណាត់អស់រាប់កៃទៅហើយមិនដឹងថាមានកូនពិបាកចឹងមិនឲ្យមានទេរៀកទៀតអាចនោមអាចនោមធុញណាតគាត់ធៀក្លែកខ្លាក់ពុកបាយព្រាវកាច់យកហ្នឹងទៅមកអស់ទៅអាខ្ជិមអាខ្ជិមមកបាទអូយមកជួយមើលកូនយើងផងមើលយំឡើងខាក់កន្លែងអស់ហើយណាអូយមិនដឹងនិថៃវាទៅលមៀករហូតនៅសឹងសឹងមកមកដល់ឯងឆាប់ទៅយកហូបប្រែកណាយើងជូតគូតឲ្យកូនយើងជូតកណាត់ចឹងចឹងសគាគូតងាប់ហើយងាប់ហើយតែអញ្ចឹងស្អុយហ្នឹងកុំយំអីមើលខោកមកញឥឡូវឲ្យលឿនលឿនណាអាកណាត់ហ្នឹងយកមកកណាត់មកនៅសឹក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 ធុញណាយកកណាត់នេះមកនេះម្ដងឲ្យដាក់ម្ដងណាត់នេះចុះកណាត់នេះធុញឲ្យធុញអូយកណាត់ធំធំចឹងចឹងយកមកជូតដើម្បីចកាប់ងាប់ហើយតាគៀគូតកូនយើងងាប់ហើយហើយកណាត់ចេះចេះទៅទុកប្រើដល់ណាទៅកុំបោះចោលអស់ទៅចុះត្រូវការកណាត់មិញអ្នកស្រីហោប្រែកល្អល្អហ្នឹងទុកទៅស្អីទុកប្រើអស់រាប់កៃទៀតក៏ឪយើងប្តីយើងឯងមិនក្រដែរអស់លេងបាត់ហើយឃ្លាំងអស់លេងហើយពេញអស់ល្អហើយបើអង្គស្រាក់ខោឯងមកទុកទៅស្អីចុះខ្ញុំបានឲ្យស្លៀកឪយើងមិនខ្វល់ថាឯងមានអីស្លៀកមិនមានអីស្លៀកទេសំខាន់ណាស់ឲ្យតែគូតកូនយើងវាស្អាតឲ្យលឿនមកវាជុះទៀតហើយដឹងហើយស្រេចអាចេះស្គរទុកមុនណាប្រមកឲ្យអស់មកស្អីគេណាអាជីមចុះក្រែងទៀតខោអីអើមិនចង់មិនឲ្យមកហើយចង់ឲ្យខ្ញុំកដាលវាចុះចង្រៃមែនបាក់កដាលវាឃើញទឹកលងអើកុំយំកុំយំកុំយំអូយដឹងឲ្យមុំមិនទេវ៉ៃបើឡងបានប្តីអ្នកមានអញ្ចឹងស្រួលមានយកប្តីអ្នកមានតាំងពីយូរទៅយកមាននប់កាត់យកមែនទេណាហ៎មុខស្អាតទៀតអ្នកស្រីហើយតាមមកម្ដងមកយើងចង់មើលទេកិញអអអអកុំយំកុំយំខ្ញុំកុំចង់ឲ្យឃើញណាហើយបានខើមកជូរលើហើយអូយល្មៀកទៀតហើយអាលាយលុតអស់អញខោខ្ញុំចូលសមុទ្របាត់យកអាវទៀតអត់ហើយកណាត់ល្អល្អហ្នឹងមិនក៏មិនយកមកទៀតមកអស់លេងអស់លេងហើយអស់ហើយកប៉ាល់ប៉ិនកប៉ាល់អូនៅតានៅនៅនៅអីក៏ដាក់របស់បានតិចមកយកអត់នៅនៅសល់តាទៅយកណាសល់លីអូខ្ញុំមួយគ្រាន់តែនិយាយអើមចង់ក្អួតហើយចុះនាងណាំវ៉ាស្អីគេហ្នឹងទៅណាបាត់ហើយមិនកាច់មកជួយមើលកូនមើលចៅទេអីកូនខ្ញុំនឹងខាក់កន្លែងនេះតាមបាយក្រោយនេះនាងណាំវ៉ាចាបងឯងមកទៅឃើញហើយឃើញឃើញរាយរាយរាយវាស្អីខ្លាំងណាស់ទម្លាក់វាចូលសមុទ្រឲ្យអស់ទៅអូយទម្លាក់វាចូលសមុទ្រឲ្យអស់ទៅវាសិតតែកតបលិមុកកូនរបស់យើងណា ជីដូនមួយខ្លាំងមែនហ្នឹង ឲ្យលឿនលឿនទៅអួយគួយខ្ពើម ឲ្យ អើ លឿនឲ្យលឿនក ូនខ្លួនឯងសោះខ្ពើមដែរ ឲ្យលឿនណាបោះបោះពីទៅ បោះចោលមែន បោះទៅទុកធ្វើងាប់អី អូយ អូនណានោះលាក់តុកអត់អីស្លៀកឯណា បោះបោះបោះទុកបោះបោះទៅអត់ទៅវាសិតតែលមួកទេ ទុកមួយអើ អូយចង់ចាញ់មួយទៀតមិនទេវ៉ៃប៉ាវាដាក់រាល់ថ្ងៃដាក់ថ្នាំឲ្យហើយបាត់ទៀតហើយមើលកូនយើងខ្លះផងទៅយើងឯនេះហត់ក៏ហត់នឿយក៏នឿយមានពួកឯងពីរនាក់នេះហាគ្មានបានប្រយោជន៍ទេ ដឹងហត់រឿងអីផងមិនដែរឃើញធ្វើអីផងឃើញតែល្អូល្អូ ថ្ងៃ ថ្ងៃ ប្តីយើងណាទៅណាបាត់ហើយម៉ាណែមិនទាន់ឃើញមកទៀតមួយថ្ងៃមួយថ្ងៃនៅតែលើកប៉ាល់លើកណូតហ្នឹងស្គាល់តែទឹកអើលោកប្តីលោកប្តីអាហាត់អីក៏មកជូរម្ល៉េះលោកប្តី ឆ្ងល់វារស់ស៊ីដាក់អីក៏ខាតដាក់អីក៏ខាតមិនដឹងជាមូលហេតុអី មកបានអ្នកស្រី បង ទ្រព្យសម្បត្តិចង់អស់ពីសំពៅហើយ ណែលោកប្តីកំពុងតែគិតរឿងអីហ្នឹង កំពុងតែគិតថារស់ស៊ីអីក៏ខាតរស់ស៊ីអីក៏ខាតមិនដឹងជាហេតុអី ខាតអីទៅលើសំពៅនេះមានមាសប្រាក់កៅកងមកកណោចាយតែប៉ុណ្ណឹងវាមិនអស់ផងចាំបាច់ទៅរកអីទៀតទៅលោកប្តី ចិត្តរីងហើយ រីងអីទៅបើអូនឃើញមានតាំងពីហូលព្រែកខមួងហើយមាសតាំងកឆេតាំងកឆេមិនទាន់អស់ផងកាលពីអូនមកមានប្រហែលជាកន្លះកប៉ាល់ឥឡូវនៅសល់បន្តិចបន្តួចចាយតិចទៀតទៅអស់ហើយចាំរកទៀត ពិតមែនហើយនេះចេះសំណាងអូនឯងបានណែ អូនជាស្រីគ្រប់លក្ខណាលោកប្តី កើតកូនមកបានល្អណាស់ ហ្នឹងកូនក ូនយើងនាំលៀបនាំសំណាង ចា ប៉ុន្តែបងសង្ស័យថាប្រពន្ធបងមុនណាប្រកាសជាមានលួចលាក់យកប្រទាលអីទៅតាមហើយ ប្រទាលអីទៅលោកប្ បាន តី ជានាំចង្រៃមកដល់កប៉ាល់យើងនេះ ឬមួយក៏ សំពៅទេសំពៅ ឬមួយក៏ប្រពន្ធបងមុននោះត្រកគ្រូធ្វើយើងទាំងពីរនាក់ឲ្យក្រឲ្យរកស៊ីលេងបានទេដឹង អញសង្ស័យណាស់វ៉ៃ អូយនាងនោះស្អាតតែមុខទេមិនជាតិមិនបាន ពិតមែនហើយ អូនទេសំណាងហើយចេះអូនមកនៅជាមួយបងម្លេះហ่าបងប្រកាសជាអាយុមិនវែងទេ ពិតមែនហើយអូនស្អាតទាំងមុខស្អាតទាំងខ្នង ចា ប្រពន្ធបងស្អាត លេង ទេ ឃើញហើ អូន យ ណាចរិតក៏ល្អមយាទថ្លៃថ្នូរអូនគឺជាបញ្ញបត្តិកល្យាណីស្រីគ្រប់លក្ខណៈព្រះស្វាមីអូនមិនលោកប្តី ឬមួយក៏មកអំពីអាពីក្បាលឯងឲ្យនាំចង្រៃយកមកសំពៅយើង អូនសង្ស័យតែនាងចង្រៃម្នាក់ណាព្រោះមួយថ្ងៃមួយថ្ងៃឃើញយំសោកបោកខ្លួននឹងម្ចាស់របស់វាតើតែនៅជាមួយគ្នាទេ ណែអ្នកស្រីកុំលើកជើងខ្ពស់ពេក ខ្ញុំយើងមកទៅឯងចង់ទៅរកកៅណាម៉ាមិនទេបីណែលោកប្តីអូសម្បីតការស្លៀកពាក់របស់យើងក៏ស៊ីគ្នាដែរ ស៊ីណាស់ នេះពិតជាមានពាក្យមួយម៉ាត់ថាគូរឹតរកព្រែងមែនលោកប្តីអូលោកប្តីអាអូយមកយកកូនយើងទៅតែអញ្ចឹងថប់ដង្ហើមកូនយើងស្លាប់ហើយ មិនក៏ធ្វើអញ្ចឹង ចង់សម្លាប់កូនយើងហ៎ មិនបានទេ មានបានណា ឯងគៀបកូនយើងឡើងហូរមកទៀតនេះ ជូតទៅជូតទៅអូយអូយអូយប្រឡាក់ទៅអូយកុំឲ្យប្រឡាក់កូនយើងកុំឲ្យប្រឡាក់អីសោះ អាទៅកូនយើងខ្លួនទេតើឯង ខ្ពើមណាលោកប្តីខ្ពើមណាអូយណាអូយ ឯងមើលពេលទំនេរទៅរកទិញពោតយកមកញ៉ុក មែនហើយលោកប្តីគេថាកូនក្មេងពេលវាអឺចេះអីមួយវាល្មៀកចេះល្មៀកចោះចេះដើរកូនមកបាក់និយាយណា បើសិនជាយើង ណែលោកប្តី បើសិនជាយើងញ៉ុកគូតវាជាប់វាប្រកាសតែលេងហើយ លោកប្តីអូនណាសប្បាយចិត្តណាស់ បងក៏សប្បាយចិត្តដែរ ជាមួយលោកប្តីអូនមានកៅអៅពាក់ស្អាតបាត ពិតមែនហើយ មានកន្លែងគេងស្រួលហូបឆ្ងាញ់ប៉ុន្តែមួយថ្ងៃមួយថ្ងៃនៅទៅលើសំពៅអូនណា អូនចង់ចុះចូលទឹកមែនទេ អអត់ទេអូនចង់ឡើងគោកមើលមនុស្សម្នាមើលពួកអ្នកក្រអ្នកក្រម្ដងមើល ប៉ុន្តែ សាច់ឈាមយ៉ាងម៉េចដែរ ណែទ្រព្យសម្បត្តិយើងចង់អស់ហើយណាអូន នៅមកកណ្ដោ នៅប្រហែលជាកន្លះតាវទេ ណែអូយអូយអូនដូចជាវិលមុខណា យ៉ាងម៉េចអូន អូនវិលមុខណាណែយកអូនទៅក្នុងតិចទៅបើកូនយើងឲ្យស្រួលណា បាទ បីអូនទៅក្នុងទៅអូនវិលមកណា កាត់អីលេងឃើញហើយ អូយអូយអូនធ្ងន់ណាស់អូយធ្ងន់ណាស់អូន អូយនឹងស្អីទេ អូនធ្ងន់ណាស់ អូនដើរក៏បានដែរ ដើរតាពីអ្នកឯងមើលកូនយើងឲ្យស្រួលเลยទេ បាទ ចេះ សបាយអណាស់ណោះ អត់អស់ហងត្រូវមកថ្ងៃឯងបងជីមបងជីមអើយខ្ញុំដូចនឹកអ្នកស្រីខ្លាំងណាស់លោកប្រុសឥឡូវណាពួកនឹងអ្នកស្រីថ្មីណាភ្លេចពួកយើងអស់ហើយពីមុនណាមិនទេសម្ដីធំដាក់យើងទេគាត់ស្រឡាញ់យើងណាស់មែនទេបងនឿ ការអ្នកស្រីនៅកៅក៏មានស្លៀក មែនហ្នឹង បាយក៏ហូបគ្រប់គ្រាន់ បងឯងមើលកណាត់ណាមើលខោអាវ និយាយតន់ចប់និយាយខ្លះមើល បងឯងកុំនិយាយអីខ្ញុំកើតទុកមួយងាយហើយបងឯងឃើញងាយកអាវអ្នកស្រីបោះទៅវិញទៅមកវិញទៅមកមុនតែឡើងពេញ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 សមុទ្រអស់ហើយហើយអ្នកស្រុកអ្នកភូមិបងឯងមើលរើសយកទៅស្លៀកខ្ញុំមកឃើញអញ្ចឹងណាស្ដាយណាបើអ្នកស្រីយើងមុននោះអូយទុកដាក់មែនទេណើ ដឹងនៅដល់បានថ្ងៃណាទៀតទេយើង ហួយបងចេះតែទ្រាំទ្រាំទៅមិននឹងជាកម្មរបស់យើងទេណាបងណាយើងចាប់ដៃគ្នាតស៊ូណាបងណា តស៊ូនៅថ្ងៃអស់អាវទៀតហ្នឹង មិនអីទេចាំខ្ញុំសុំលុយបានខ្ញុំទិញអើខោឲ្យបងឯងមួយ សុំទៅនៅតែអស់ទាំងអស់គ្នាទេ មិនអីទេតាបងតា តោះ អោអរុករៈទេវតាអ្នកតាលោកអើយលោកបានប្រគល់ភរិយាមកឲ្យខ្ញុំក្រោយនេះឃើញថានាងល្អណាស់នាងចេះដឹងទុកធរៈប្តីនាងចង់មានចង់បានដឹងពីការងារសពបែបសពយ៉ាងនាងឆ្លាតណាស់នាងចេះប្រស្រ័យតាក់ទងជាមួយនឹងឈ្មួញនេះឈ្មួញនោះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបាននាងជាភរិយានាងស្អាតនាងស្លូតមិនដឹងតែគេនឹកខ្ញុំដោយតែខ្ញុំនឹកឃើញគេតែអីទេណោះអើយកុំទៅខ្វល់ទៅណោះមិនណោះមកនេះស៊ីអោះបងកំពុងតែនិយាយអីម្នាក់ឯងហ្នឹងបងចង់និយាយពីរឿងយើងរលុយធ្វើកឋិនធ្វើអីដាក់វត្តលោកប្តីអាអូនណាធ្វើឲ្យប្រពន្ធបងមកជួបបងនៅតែពីរនាក់នៅមុខផ្ទះមិនខ្លាចញាតថាទេអីខ្លាចអីយើងជាប្តីប្រពន្ធនឹងគ្នាតើបងអូបងអេបងមើលណែស្អាតទេបងអីអានេះឲ្យសថីឲ្យអ្នកមានតើអូនមកខ្ញុំដឹងចឹងហើយព្រោះខ្ញុំមិនដែលឃើញប្តីខ្ញុំស្លៀកពាក់ស្អាតនឹងគេនោះទេចេះពាក់ទេចាំអូនពាក់ឲ្យណាបងបាច់ទេចាហ្នឹងស្រួលស្រួលរកអស់ខ្ញុំចង់ឃើញបងស្អាតចាំពេលបងទៅរកអស់ចាំបងពាក់អាននេះតែពេលដែលបងនៅផ្ទះខ្ញុំចង់ឲ្យឃើញប្តីស្អាតដែរណាប្តីណាអឺអានេះទុស៊ីកាគេដល់បងថៃណាក្តាប់គៀបជើងប្តីពុនយើងពិតជាអៀនគ្នាណាអូនណានៅមួយពីរខែក៏ដោះអាវក៏ដូចស្រាវណាស់ចឹង ដៃមើលស្អីទេនេះចាំអូនយកអាវនេះទៅគួរឲ្យលោកប្តីអូបើប្រពន្ធបងមុនក៏វត្តចោលបាត់ហើយចាស់ចឹងហ៎ចាស់អីប៉ុណ្ណឹងយើងគួរឲ្យថ្មីបានតើពិតជាកំរិះមែនអូនមិនមែនកំរិះទេតែអូនសន្សំសំចៃបងពាក់ខ្លួនឯងក៏បានដែរអូនអត់អីទេបងពាក់ខ្លួនឯងក៏បានដែរលោកប្តីអើយសំណាស់អូនសំណាស់ មិនមែនទេបងបងពាក់ខុសហើយគេមិនពាក់អញ្ចឹងទេណាអូបងហ្នឹងបងហ្នឹងមិនពាក់បងបងនៅខុសហើយណែគេពាក់ចេះមែនទេចេះមែនទេណែអានេះឲ្យសថី មិនមែនទេចាំអូនពាក់ឲ្យណាបងមិនសូវដឹងអារឿងក្អៅគេអ្នកមានទេបងលើកដៃមកដៃនេះដៃនេះសោកហ្មងហ៎បងឯងបកិបកិតិចទៅអាយ៉ាផ្លុតងឹមមកខាត់ទៅមកតិចមក ខុសហើយឥឡូវ អេបងអៀវអូន ថាម៉េច បងអៀន លើតាអៀវ អូយភ័យពេកនិយាយខុសត្រូវខុសត្រូវ គេក្បាលពោះទៀតណា តាពោះអីក៏ចឹងដែរ ពាក់មិនចូលទេ អូយបងដល់ពេលគេពាក់អាវអីឲ្យដូចមានអារម្មណ៍ថាខ្លួនឯងនឹងទីរក់ចឹងនេះ មិនមែនទេអូនស្រឡាញ់ប្តីអូនថ្នាក់ថ្នមប្តីនឹងយកចិត្តប្តីតែប៉ុណ្្នឹងឯងនេះគឺជាទុនទីរបស់ប្រពន្ធណាបង ប្រពន្ធខ្ញុំមុនអង្គឌូទៀងឡែនស៊ីគូ បងអង្គុយមកណានេះបើបានអាវស្អាតចឹងហើយ អីអានឹងចិញ្ចៀនសេដ្ឋីគេតាហ្នឹង នេះគឺចិញ្ចៀនពេជ្រណាបងខ្ញុំយកប្រាក់ដែលបានហ្នឹងខ្ញុំសន្សំតែចិញ្ចៀនអីបងឲ្យបងពាក់មើលទៅថ្លៃថ្នូរនឹងគេព្រោះផ្ទះរបស់យើងធ្វើចិត្តហើយហើយណាបង អឺយើងពាក់អាចិញ្ចៀនពេជ្រទៅកាប់អស់ណែ ពេលដែលបងទៅកាប់អស់មិនបាច់ពាក់វាទៅទេខ្លាចតែវាស្រាមណាបងបងណានិយាយអញ្ចឹងខ្ញុំចង់កែបងបន្តិចតើបងខឹងខ្ញុំដែរឬអត់ ចិត្តទៅធ្វើច្រមុះមែន មិនមែនទេខ្ញុំចង់កែពាក្យសម្ដីរបស់បង កែសម្ដីមិនខ្ញុំចេះតែភាសាខ្មែរហ្នឹង ខ្ញុំដឹងហើយថាភាសាខ្មែរប៉ុន្តែខ្ញុំមើលទៅបងគឺបងនិយាយមិនសូវឲ្យល្អប្រហែលទេ សូវព្រោះមែន ពិតមែនហើយ អើព្រោះតើលោកតាស៊ីសមុទ្រ មិនមែនទេបងនិយាយគឺមិនសមជាបុរសខ្មែរនោះទេ អឺបងដឹងនិយាយព្រោះហើយបងឃើញលោកតាស៊ីសមុទ្រនិយាយពីនេះវណ្ណៈអាធុនរចពុនគ្រួសារអូទីចិន្តាឲ្យឃ្លាតបងហើយបានលើនិយាយចឹង មិនមែនទេលោកប្តី តែអូនឯងចង់ឲ្យបងនិយាយចេះមែនប្រពន្ធសំឡាញ់អស់ពីបេះដូងយកអបលោទ្រូងឬសូអេង៉ា ហ្នឹងក៏មិនមែនដែរ ចឹងនិយាយមិនបងមិនដឹងទេ ធម្មតាឧទាហរណ៍ថាមានញាតិយើងម្នាក់ដើរកាត់ផ្លូវហ្នឹងគាត់ជាស្រីចំណាស់តើបងនិយាយដាក់គាត់យ៉ាងម៉េចដែរ ឧទាហរណ៍គេដើរមក ចា ហេយាយខ្ចីលុយអីចាយើងឥឡូវមានណា អូយប្តីសំឡាញ់ប្តីក៏បងនិយាយអញ្ចឹង ឥឡូវយើងមានលុយមានកាក់លុយមកកណោ ទោះបីជាយើងមានប៉ុណ្ណាក៏យើងមិនត្រូវភ្លេចកំណើតដើមដែរណាបងពេលដែលឃើញ កំណើតខ្ញុំកើតនៅស្វាយរៀង ខ្ញុំចង់និយាយថាទោះបីជាពេលនេះយើងមានប៉ុណ្ណាក៏យើងមិនត្រូវភ្លេចគ្រាដែលយើងក្រដែរពេលដែលបងឃើញញាតិគាត់ចាស់ចាស់ដើរមកអញ្ចឹងបងមិនត្រូវហៅគាត់លើសម្ដីអសុរោះអញ្ចឹងទេ ចឹងយើងហៅម៉េចអូន បងគួរតែប្រើភាសាថាលោកអ៊ំឬក៏លោកយាយតើអញ្ជើញទៅណាដែរ អឺលោកអ៊ំលោកយាយមករកខ្ចីលុយហ៎ បងមិនគួរប្រើពាក្យអញ្ចឹងទេឥឡូវប៉ុណ្ណេះសិនបានហើយបងព្រោះយប់កាន់តែជ្រៅណាស់ហើយបងសម្រានទៅណាបងណាចាំអូនជ្រាបអំពេ ដេកស៊ីដេកស៊ីខ្លាចតែក្រទៀតហ្នឹង មិនអីទេ អត់ទេចង់ទៅកាប់អស់ម៉ោង2 10យប់ អត់ទេបងយប់ជ្រៅណាស់ហើយដេកសម្រានចឹងណា កាប់ម៉ោង2 10យប់ហ្នឹងស្ងាត់ អត់ទេចាំព្រឹកស្អែកនេះចាំអូនដោះបងទៅកាប់អស់ទៀតឥឡូវនេះបងសម្រានមកណាអូបងឈប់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 អូនទៅយកកម្មាបក់ឲ្យ ក្បាលដល់ភ្លឺអីហ្នឹងផេតផតផេតផតផេតផតអើយប្តីប្រពន្ធគេនេះ សម្រានមកណាលោកប្តី អូនអត់សើមែនអញ្ចឹងអូនឯងជ្រៀងឲ្យដាក់ឆ្កែហ្នឹងមកបង្កើឆ្កែវិញ តែប៉ុណ្ណាក៏បានដែរមិនអីទេប្តីឯងសោះសម្រានទៅណាបង បងពិបាកចិត្តណាអូនដែលបងកាយភ្លើនឯងឲ្យដាក់ភ្នែកទៅចំប៉ាអូនឯងអង្គុយមុខ បងអើយអូនសប្បាយចិត្តណាស់ទោះបីជាគ្រួសារយើងក្រក្រីប៉ុណ្ណាតែក៏គ្រួសារយើងមានសុភមង្គលដែរអូនពិតជាមិនសំណាងមែនទែន បងអញ្ចឹងដែរ អូនសែនសប្បាយពេលកន្លង ចាក់កំប្លែងមើលទៅអូនចាក់កំប្លែងមើលទៅ របងជាគូកបមក អរគុណអូន អ្វីត្បិតរូបបងអើសតនៅភោគទ្របក៏គង់ជាបងសំណាងអូនអើយកន្ទេលរហើយចានបែកបាក់អើយក៏ជាមានត្រឹងមិនសបមើ សននឹងអើយនឹងហើយវិញមានអើយសមរាប់អូនឲ្យតែប្រស្ងួនស្មឹងប្រណី យ៉ាងម៉េចនឹងបង ដល់ឡៃច្រៀងនៅ ដល់យូរអី បងសែនអាណិតណាស្រណោះឃើញ ប្តីខ្ញុំជឿនទៅរួចមែន ស្រីស្ងួនធ្វើម្ដេចបងក្រកៃរូបបងចង់បានលើលើតង់លើតង់អូនណា បងអើយអើយបងអ្នកកេងទៅ តែទៀតហ៎ រូបអូននឹកនៅ អត់បានឈៀងទេចុះ ក្បែរតិចទេ ត្រូវហើយអូន អូនអង្គុយបក់ថ្នមបំពេប្រស្នេហ៍អូនស្មោះអស់ពីប្រា ច័ន្ទចែងចិត្តប្រឌិតរឿងស្នេហ៍អង្គាព្រោះប្រែបដូរចិត្តថ្មីអូមែនទេបងហ្នឹងមែន បងអើយកេងទៅឲ្យបានស្ងប់អូនក្របដណ្ដប់ប្រងកំណាន់នឹងអើយផ្ទះយើងលំអអើយដល់ព្រះច័ន្ទ ពិតមែនហើយអូន ប្រងកែងឲ្យបានសុខសាន្តអើយ អូនណា ចាស់បង យើងកុំសម្រាកនៅនឹងមើលច័ន្ទអីខ្លាចត្រូវទឹកម្សើមខ្លាចតែឈឺណាអូនណាអូនយើងទៅក្រាកទេដេកនឹងដីនៅក្នុងវិញណាអូនណាព្រមផ្ទះយើងហើយឥឡូវយើងថាធ្វើផ្ទះយើងដល់ណាអូនផ្ទះយើងហ៎ ប្រក់តែដំបូលទៀតហើយតើបង អាផ្ទះថ្មីយើងនោះហ៎ ចា អញ្ចឹងយើង មិនយូរប៉ុន្មានទេយើងក៏ច្បាស់ទៅនៅផ្ទះថ្មីហើយណាបង តើអូនតោះចូលទៅចាំបងដេញឆ្កែចេញអូនណា រឿងមីយើង